ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិភ្នំពេញថ្ងៃទី6ខែកញ្ញាឆ្នាំ2013ជូនចំពោះឯកឧត្តមបអ៊ីឈុនរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េឯកឧត្តមក្នុងឱកាសដ៏រីករាយខួបអនុស្សាវរីយ៍លើកទី65នៃការបង្កើតសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េខ្ញុំសូមសម្ដែងនៅអំណរសាទរយ៉ាងកក់ក្ដៅបំផុតជូនចំពោះឯកឧត្តមនិងសូមប្រសិទ្ធពរជ័យដល់បវរមហាប្រសើរជូនឯកឧត្តមសូមប្រកបតែសុខភាពល្អបរិបូរណ៍និងមានជ័យជំនះធំធេងថែមទៀតក្នុងភារកិច្ចដ៏ឧត្តមឧត្តមរបស់ឯកឧត្តមខ្ញុំមានសេចក្តីរីករាយដោយទំនាក់ទំនងមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េត្រូវបានពង្រឹងនិងពង្រីកជាបន្តបន្ទាប់ដើម្បីជាផលប្រយោជន៍របស់ប្រជាជននិងប្រទេសយើងទាំងពីរសូមឯកឧត្តមទទួលនឹងការគោរពរាប់អានដ៏ខ្ពង់ខ្ពស់អំពីខ្ញុំហៅនាំហុង